មិនស្ពៃខៀវបាទមិនស្ពៃខៀវចាប់ផ្ដើមហើយណា140ចានបាទ140ចាននេះមើលឲ្យហើយបាទកំពុងតែរៀបញាតហើយចាននេះវាចង់ជឿនញាតទៀតបាទនេះមិនស្ពៃខៀវបាទធ្វើធ្វើឲ្យល្អធ្វើឲ្យឆ្ងាញ់បាទរបស់តើតែមានអនាម័យគុណភាពរសជាតិបាទអនាម័យរសជាតិគុណភាពតម្លៃសមរម្យបាទកុំចង់បានរបស់ថោករបស់ថោកអត់មានទេរបស់ល្អបាទអ្នកខ្លះរោតាថោកភ្ញៀវខ្លះរោតាថោកហើយចង់បានល្អលើលោកនេះគ្មានទេរបស់ថោកហើយល្អនោះណាអញ្ចឹងតម្លៃសមរម្យរបស់ក៏ល្អដែរអញ្ចឹងបើយើងរោរបស់ថោកវាអត់មានរបស់ល្អទេណាអូខេចុងភៅម៉ាន់ថងនៅតែព្យាយាមធ្វើឲ្យបានល្អទាំងអស់គ្នា នោះមកខ្ទះហើយទៅមិនស្រង់ចេញមកខ្ទះនេះដាក់មកខ្ទះទៀតពីរខ្ទះពីរខ្ទះធំធំ គាត់ណាកែងក្បីរៀលនោះយើងទៅបរិយសៀងណាម បាទម៉ាំម៉ាំប្រភេទលេខ1សាច់ត្រីរ៉ស់អត់មានឆ្អឹងទេណាគឺគ្មានឆ្អឹងសំបីតាម៉ាន់តិចបាទអានេះគេឆ្កឹះអស់អានេះប្រភេទម៉ាំលេខ1មិនដាក់អាប្រភេទម៉ាំម៉ាំអាម៉ាំបែបវល់ហើយណាបាទអាម៉ាំសាច់ត្រីហើយត្រីស្រែទៀតបាទអញ្ចឹងណានេះមកអើយជួបជាមួយបងប្រុសបាទខាងឪកូនកំមុំបាទឪកូនកំមុំនេះអ្នកធ្វើការនៅពេទ្យរ៉ូយ៉ាល់បាទជា idol របស់ចុងភៅម៉ាន់ថងហើយបាទអរគុណច្រើនណាស់បងណា បាទបាទអរគុណអរគុណ តោះតាមដានមើលទាំងអស់គ្នាបាទសម្រាប់រោងនេះស្អាតពើទឹកសមុទ្រអត់ភ្លាវទេដោយសារទឹកសមុទ្រយើងដឹងហើយចូលមកគឺពើទឹកសមុទ្រអត់ភ្លាវទេបាទក្រុមការងារកំពុងតែរៀបចំបាទតង្ហាតិចជូនអតិថិជនតង្ហាតិចដាក់ free ឲ្យតិចតិចដល់អតិថិជនតែម្ដងដល់គោកន្លោះគោកមុំឲ្យបែកញើសកុំឲ្យបែកញើសបាទដាក់ម៉ាស៊ីនតិចបុកឲ្យ4បាទអត់ខ្វះទេយកម៉ាស៊ីនតិចមកថែមឲ្យទៀតបាទ បើសិនអត់តិចយកម៉ាស៊ីនតិចថែមមកពីរគ្រឿងទៀតដាក់ម៉ាស៊ីនតិចបណ្ដោយដើម្បីឲ្យគោក្រមុំគោកន្លោះគោក្រមុំលោកមហាអាចារ្យអីឲ្យតិចបេះដូងហ្នឹងណាអូខេព្រាវទេបាទពើទឹកសមុទ្រអត់ភ្លាវភ្លាវទេណា ពុកអ្នកម្ដាយបង្កើតលោកឪពុកអ្នកម្ដាយក្មេកឲ្យស្មើស្មើគ្នា ចា៎ ណា ទេវតា សេរីទី4ហ្នឹងពេលដែលគូស្វាមីរស់ស៊ីមានបានមានទ្រព្យសម្បត្តិមានដីច្រើនមានផ្ទះធំទំនងខ្ពស់ហ្នឹងត្រូវតែចិញ្ចឹមបីបាច់ថែរក្សាលោកឪពុកអ្នកម្ដាយហ្នឹងដូចដែលលោកឪពុកអ្នកម្ដាយហ្នឹងចិញ្ចឹមផងខ្លួនអញ្ចឹង អរណាស់លោកទេវតាចា ចាំតែថាថាទីលោកឲ្យដឹងថាខ្ញុំត្រូវអត់អីទេណាពីពីណាអូន ទេវតាចា បាទឥឡូវយើងដើម្បីជប់កន្ត្រៃជឿលោកឲ្យបានទៅណាអូនណាកុំឲ្យយូរកាទេ ចា បាទ តែមុននឹងចប់សួរជំនាញកត្រៃសិន បាទ ចាខ្ញុំចង់សួរចាស់ចាជម្រាបសួរចាហើយអឺអ្នកនាងហ្នឹងយាមកត្រៃគាត់មកឆ្នាំដែរទៀន អូមានជំនាញកន្ត្រៃទៀត ចាមានទៀត អូ តែមានអ្វីតតមានជំនាញកត្រៃចាយាមកត្រៃហ្នឹងគាត់មកជាដែរទៀន ជំនាញកន្ត្រៃនេះ ថែមថែមបានតែមកតុកពីរដុំបានបាទថែមឲ្យហើយ អូមកលុបមកអបលោកអ្នកអូមកលុបមកពីលោកអ្នក